ក្លិនបានមនុស្សប្រុសដែលខ្ញុំចង់នៅចិត្តបើថាលុតបានណាខ្ញុំលុតទៀត Le Male Elixir Absolu ក្លិនផ្អែមផ្លែឈើលេងជាមួយនឹងក្លិនស្រស់ស្រាយតិចតិចលេងជាមួយនឹងក្លិនផ្អែម vanilla លេងជាមួយនឹងក្លិនផ្កា lavender ក្លិន aromatic លាយឈើតិចតិចណានិយាយទៅក្លិននេះគឺថាឈ្ងុយមកចាប់តែម្ដងហើយអីដែលសំខាន់ជាក្លិនមួយដែលថា unique ប្លែកថ្មីអត់សូវជន់គេទេដោយសារតែនេះតំចេញ2025ហ្នឹងទេអ្នកនរគ្នា Burberry London for Men ក្លិននេះមិនត្រឹមតែតម្លៃធូរថ្លៃទេសំខាន់ក្លិនឈ្ងុយបែបលក្ខណៈថាថ្នាំជក់លេងជាមួយនឹងក្លិនជ្រៅឈើផ្អែមតិចតិចគេអ្នកនរគ្នាលេងជាមួយនឹងក្លិនខូខូចលក្ខណៈថារៀងឈើឈើខ្លាំងណាបងប្អូនទាំងអស់គ្នាក្លិននេះបែបចេញមកក៏អូបឈ្ងុយបែប high class ហើយអំណាចយកតែម្ដង Spicebomb Extreme, my favorite of all time តែម្ដងក្លិននេះគឺថាហត់ហើយញៀនហត់ហើយគឺថាចង់ហត់ទៀតតែម្ដងក្លិនវាលក្ខណៈថាផ្អែមមុតបែបថ្នាំជក់លាយជាមួយនឹងក្លិនឈើឈើឈើអែមរៀង sexy ទាក់ទាញលក្ខណៈថា attractive តែម្ដងណាបងប្អូនទាំងអស់គ្នាក្លិននេះណាបងប្អូនប្រុសៗដែលបាញ់ហើយគឺមានអារម្មណ៍ថាគាត់ទន់ភ្លន់ដាក់យើងលក្ខណៈថា romantic ជាមួយយើងហើយសំខាន់យកចិត្តទុកដាក់មួយយើងបែបលក្ខណៈចឹងណា sexy តែម្ដងសម្រាប់ទឹកអប់ទាំង3នេះសុទ្ធតែក្លិនល្អល្អមែនតើហើយខ្ញុំនៅចិត្តហើយគឺថាខ្ញុំស្រឡាញ់ក្លិនទាំង3ហ្នឹងខ្លាំងចឹងសម្រាប់បងប្អូនដែលគាត់ចង់បានទឹកអប់ទាំង3នេះខាង Page Alpha Man យើងគឺមានក្នុង stock បងប្អូនអាចកម្ម៉ង់បានចឹងបងប្អូនចង់បានកុំភ្លេច Page Alpha Man. Bye bye.